បាទសួស្តីបងប្អូនចឹងថ្ងៃនេះគឺយើងជួបគ្នានៅលំហាត់ logarit បាទតោះចឹងយើងមើលលំហាត់ logarit នេះវាមិនមានជាស្មុគស្មាញហើយធំអីទេគឺយើងរៀនពីតូចតូចទៅឯងចឹងបងប្អូនណាដែលចេះតិចតួចដែលមិនទាន់ចេះក៏អាចមើលវីដេអូនេះបានទាំងអស់គ្នាតោះឥឡូវយើងមើលគេឲ្យកណនាកន្សោមហ្នឹង1 2 3កខកហ្នឹងណាតែខ្ញុំដាក់1 2 3យ៉ាងមកតោះចឹង logarit គោលអានេះគោលវាគេអានថាគោលនៃបាទនេះ mn logarit គោល3នៃ mn អីចឹងមកឧទាហរណ៍ខ្ញុំសរសេរថា logarit ចេះអញ្ចឹងយើងអានថា logarit គោល a នៃ b OK អញ្ចឹងយើងគ្រាន់តែអាននេះអាហ្នឹងណាតោះអញ្ចឹងយើងមើលយើងមើលមើលលំហាត់ទី1របស់យើងស្មើអីមកងាយងាយ logarit គោល3នៃ mn អញ្ចឹងយើងមើល mn ហ្នឹងគុណគ្នាកន្លែងហ្នឹងអញ្ចឹងយើងប្រើតាមរូបមន្តផលគុណ OK តោះអញ្ចឹងយើងមើលយើងប្រើតាមរូបមន្តអីគេចាំហ៎ដែលបងប្អូនបានរៀនរួចហើយតោះអញ្ចឹង logarit ឧទាហរណ៍ថាបើសិនជាខ្ញុំចង់តាំងអានេះ x អីចឹងណា logarit គោល x ឬមួយខ្ញុំតាំងវាដោយ a ក៏បានដែរអាស្រ័យលើយើងតាំងឯងតែសំខាន់លក្ខខណ្ឌវាខុសពី1ហើយវិជ្ជមានបាទលក្ខខណ្ឌវាអញ្ចឹងខ្ញុំដាក់អានេះ x y នេះអញ្ចឹងយើងមើល logarit គោល a នៃ x y មានន័យ x ហើយនិង y ហ្នឹងគុណគ្នាអញ្ចឹងកាលណាយើងឃើញផលគុណ x និង y ចេះយើងអាចផ្ដាច់ទៅជាផលបូកនៃឡូបានតោះអញ្ចឹងយើងអាចសរសេរបាន logarit គោល a នៃ x បូកជាមួយនឹង logarit គោល a នៃ y បានឃើញទេយើងអាចប្រើរូបមន្តហ្នឹងដើម្បីយកមកគណនាលំហាត់ទាំងអស់នេះតោះអញ្ចឹងបងធ្វើលំហាត់បែបហ្នឹងតូចតូចតូចធ្វើចេះតែធ្វើវាបានច្រើនទៅយូរទៅអារូបមន្តនេះវាធ្វើឲ្យយើងចាំដោយខ្លួនឯងដោយមិនចាំបាច់ទន្ទិញទេ OK តោះចឹង logarit គោល3អញ្ចឹងខ្ញុំអាចសេបាន logarit គោល3នៃ m បូកផលបូកណា logarit គោល3នៃ n OK អញ្ចឹងយើងមើល m ហើយ n នេះវាអត់អាចស៊ីសងអីបានទេទេអញ្ចឹងលទ្ធផលគឺប៉ុណ្ណឹងតោះទី2ដូចគ្នាកន្លែងនេះ8គុណ3ឃើញទេគេខ្ជិលដាក់លេខ24គេដាក់8គុណ3ឲ្យយើងស្រួលតោះអញ្ចឹង logarit គោល3នៃ8បូកផលបូក logarit គោល3នៃ3 OK តោះអញ្ចឹងមកដល់នេះខ្ញុំសុំសរសេរតទៅមុខហ្មងទៅដោយសារវិគិនេះអញ្ចឹងយើងមើលលេខ8នេះយើងអាចសរសេរមួយចំនួនដែលមានគោល3ស្វ័យគុណណាមួយចំនួនដែលមានស្វ័យគុណគោល3តោះអញ្ចឹងយើងមើល8យើងអាចសេទៅជាគោល3បានទេ8គឺយើងអាចសេទៅជាគោល3បានទេតែបើសិនយើងសរសេរ2បាន2ស្វ័យគុណប៉ុន្មាន2ស្វ័យគុណប៉ុណ្ណាប៉ុន្មានប៉ុន្មានអញ្ចឹងទៅ OK អញ្ចឹងយើងអត់អាចសរសេរបានទេប៉ុន្តែ8នេះ8ណាយើងអាចសរសេរបាន2ស្វ័យគុណ3បានលក្ខណៈស្វ័យគុណអញ្ចឹងយើងសរសេរអញ្ចឹងដើម្បីវាសម្រួលបានខ្លះតោះអញ្ចឹងយើងប្រើតាមលក្ខណៈនេះនេះ logarit គោល a នៃ x ស្វ័យគុណ n ទីហោអញ្ចឹងមកអញ្ចឹងអា n នេះយើងបោះមកមុខបាននេះអញ្ចឹងរូបមន្តវា n logarit គោល a នៃ x ឃើញទេយើងគ្រាន់តែសេសម្រួលយើងបានតោះបន្តមកទៀត logarit គោល3នៃ3យើងមើល logarit គោល3នៃ3វាចូលនេះចូលរូបមន្តនេះអញ្ចឹងបើសិនជាគោល a នៃ a ឬមួយគោល b នៃ b គោល x នៃ x គោល y នៃ y គោលឲ្យតែដូចគ្នាគោលនេះហើយនេះដូចគ្នាគឺស្មើ1 OK ហើយគម្រប់តាមលក្ខខណ្ឌរបស់ logarit ផងតោះអញ្ចឹងអានេះស្មើ1នេះអញ្ចឹងអានេះយើងអាចសេបាននេះគេ logarit គោល3នៃ2ស្វ័យគុណ3 8យើងអាចសេទៅជា3ស្វ័យគុណ2បានទេ9ទេបានសេបានតោះចាអានេះគឺឃើញ1នេះឃើញ1អញ្ចឹងអានេះ3នេះខ្ញុំបោះមកមុខមកបាទអញ្ចឹងខ្ញុំសុំសេតទៅហ្មងអញ្ចឹងវាទៅជា logarit គោល3នៃ2បូក1 OK អញ្ចឹងនេះគឺលទ្ធផលប៉ុណ្ណេះបាទ3 logarit គោល3នៃ2បូក1អានេះដូចគ្នាអូនតោះសរសេរអញ្ចឹងដូចគ្នាមកមកអញ្ចឹង logarit គោល2នៃ16បូក logarit គោល2នៃ3បាទអញ្ចឹងយើងយល់ហើយខ្ញុំមិនបាច់បញ្យល់ច្រើនទេនេះគឺងាយងាយ6យើងសរសេរទៅជាស្វ័យគុណគោល2អញ្ចឹងបានប៉ុន្មានយកវាចែកតាមបឋមមក2ស្វ័យគុណ4មានន័យថា2គុណ2គុណ2គុណ2មិនមែន2គុណ4ទេណា2គុណ4តែ8ទេ OK បូកជាមួយនឹង logarit គោល2នៃ3អានេះយើងអត់មានធ្វើអីកើតទេទុកវាដែរមកតែអានេះយើងមើល logarit គោល a នៃ a ស្មើ1អញ្ចឹងមួយដុំនេះគឺស្មើ1នេះស្មើ1អញ្ចឹង4នេះគឺយើងបោះមកមុខទៅ4គុណ1អញ្ចឹងឃើញ4ដដែលទេអញ្ចឹងកន្លែងនេះគឺឃើញ4 បូកជាមួយនឹង logarit គោ2នៃនៃ3បាទអញ្ចឹងលំហាត់យើងគឺងាយងាយពីតូចទៅធំដើម្បីឲ្យការរៀនរបស់យើងហ្នឹងគឺកាន់តែចង់រៀនទៅអញ្ចឹងខំរៀនទាំងអស់គ្នាបាទ។